ឃើញរូបភាពស្អាតបែបនេះតិចបងប្អូនច្រឡំថានៅប្រទេសក្រៅឬមួយនៅប្រទេសណាផ្សេងបងប្អូន គឺនៅប្រទេសកម្ពុជាយើងទេណាបងប្អូនណារូបភាពដ៏ស្រស់ស្អាតនេះគឺជាស្ពានមួយកន្លែងដែលនៅព្រះរាជាណាចក្រកម្ពុជាយើងទេបងប្អូន គឺនៅពេលរាត្រី បញ្ចេញកាំរស្មីភ្លើងពណ៌ផ្កាភ្ញីយ៉ាងស្រស់បំព្រងតែម្ដងណាបងប្អូនណាខ្ញុំបាទពេជ្ររតនាសូមគោរពនិងជម្រាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញាអ៊ំពូមីងមាលោកយាយលោកតាប្រជាពលរដ្ឋទាំងអស់ទាំងនៅស្រុកជនបទទាំងនៅស្រុកស្រែចម្ការទាំងនៅទីក្រុងទាំងនៅប្រទេសក្រៅសូមជម្រាបសួរទាំងអស់គ្នាតែម្ដងនេះគឺជាទិដ្ឋភាព នៅលើផ្ទៃទឹកនៃស្ពានកោះនរាណាបងប្អូនណាគឺស្រស់ស្អាតណាបងប្អូនហើយខ្ញុំខានទៅទីក្រុងភ្នំពេញពេលរាត្រីយូរហើយបងប្អូនទៅតែពេលថ្ងៃសម្រាប់ថ្ងៃទី19ថ្ងៃអាទិត្យប្រហែលថ្ងៃមុននេះគឺខ្ញុំបាទបានទៅដល់ស្ពានកោះនរាឃើញថាការអភិវឌ្ឍនៃទីក្រុងភ្នំពេញខាងទឹកដីកោះនរានិងកោះពេជ្របងប្អូនហើយស្អាតណាស់បាទស្រស់ស្អាតមែនទែនពេលរាត្រីបងប្អូនខ្ញុំធ្លាប់ទៅពេលថ្ងៃណាបងប្អូនណាមិនទាន់មានភ្លើងពណ៌ស្រាប់ទៅពេលយប់បងប្អូនហើយភ្លឺដូចថ្ងៃបងប្អូនបាទពីព្រោះភ្លើងពណ៌ខ្វាត់ខ្វែងជាពិសេសនៅលើស្ពានកោះនរាអំបញ្ញមិញបងប្អូនហើយគឺឃើញថាការរៀបចំភ្លើងពណ៌ផ្កាភ្ញីស្អាតណាស់អញ្ចឹងទេសម្រាប់បងប្អូននៅតាមជនបទស្រុកស្រែចម្ការពេលដែលបងប្អូនបានទៅលេងដល់ទីក្រុងបងប្អូនណាសូមកុំភ្លេចឲ្យកូនឲ្យចៅឲ្យក្មួយឬមួយក៏បងប្អូនយើងនឹងជូនទៅលេងនៅស្ពានកោះនរានិងកោះពេជ្រនឹងបងប្អូនពីព្រោះស្អាតណាស់បងប្អូនការរៀបចំហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធផ្លូវថ្នល់ភ្លើងពណ៌ផ្កាភ្ញីគឺឥតខ្ចោះបងប្អូនហើយសម្រាប់នេះវិញគឺនៅលើទឹកដីកោះពេជ្រណាបងប្អូនណាដែលកូនប្រុសរបស់ខ្ញុំបាទកំពុងតែជិះនឹងគេហៅថាទាបងប្អូនរូបទាយើងនៅតាមជនបទអ្នកមកដាក់កត្រក់ពេលប៉ោងច្រើនតែឡានតែនៅទីក្រុងនៅកោះពេជ្រនេះគឺរូបទាបងប្អូនហើយស្អាតណាបងប្អូនហើយបាទស្រស់ស្អាតមែនតើណាបងប្អូនណាបាទអញ្ចឹងទេសូមបងប្អូនប្រជាពលរដ្ឋយើងជួយ like ជួយ share ផងបងប្អូនណាដើម្បីឲ្យបងប្អូនដទៃទៀតនៅក្នុងស្រុកក៏ដូចជាប្រទេសកម្ពុជាយើងផ្ទាល់នឹងតាមជនបទស្រុកខ្សែចំការបានឃើញនៃការអភិវឌ្ឍទីក្រុងភ្នំពេញគឺស្រស់ស្អាតបែបនេះបងប្អូនសូម្បីតែពេលរាត្រីម៉ោង9ម៉ោង9ជាងយប់ដែលខ្ញុំបាទកំពុងចរាចរណ៍នេះគឺឃើញឡានច្រើនណាស់បងប្អូនឃើញទេគឺព្រោងព្រាតតែម្ដងបងប្អូនសម្រាប់យើងអ្នកជនបទម៉ោង9ម៉ោង10នេះគឺដេកលក់យល់សពពី3ដងហើយប៉ុន្តែនៅទីក្រុងប្រជាពលរដ្ឋយើងមួយចំនួននៅជិះម៉ូតូជិះឡានដើរលេងហើយអ្នកខ្លះគឺនៅប្រកបអាជីវកម្មនៅឡើយទេបងប្អូនណាសូមអរគុណសូមគោរពលាបាទ។